ហើយនៅថ្ងៃនេះយើងនឹងជួបគ្នាអំពីទិដ្ឋភាពស្រែនៅតំបន់រាំងខ្វៅយើងនៅតំបន់ព្រៃភ្នំហ្នឹង ចាឃើញភ្នំទេអ្នកនរគ្នាភ្នំនិយាយទៅបើជួបមកភូមិអ្នកនរគ្នានៅភូមិយើងហ្នឹងបើយើងមើលទៅសង្ឃឹងអ្នកនរគ្នាពុះពេញត្រដោយភ្នំពួតចាភ្នំធំធំផងខ្ពស់ផងតូចផងចាស្អាតអត់អ្នកនរគ្នាទេសភាពនៅតំបន់រាំងខ្វៅយើងនឹងអត់ទាន់ធ្វើស្រែណាអ្នកនរគ្នាអត់ទាន់មានអ្នកណាព្រោះអីទេមានតែអ្នកនរគ្នាមានខ្លះខ្លះតែនៅកន្លែងខ្ញុំកំពុងតែបានចេញវីដេអូហ្នឹងអត់ទាន់មានអ្នកព្រោះទេអ្នកនរគ្នាចាសិតតែស្ម
ទាំងអស់គ្នាដល់ពេលដែលគេធ្វើស្រែគេស្ទូងគេព្រោះអីអញ្ចឹងតោះអ្នកទាំងអស់គ្នាអើយឃើញស្រូវយើងខ្ពស់ខ្ពស់មកត្រឹមជង្គង់ខ្មោងជើងអីអញ្ចឹងតោះថាអ្នកទាំងអស់គ្នាយាយពីមើលតើចាំងផ្នែកហ្មងនិយាយតើមើលតើឡើងស្អាតណាស់អ្នកទាំងអស់គ្នានេះអីអ្នកទាំងអស់គ្នាចង់ស្គាល់ភ្នំខ្ពស់ហ្នឹងអត់អ្នកទាំងអស់គ្នាភ្នំអ្នកតាក៏ហមកចា ភ្នំអ្នកតាដែលផងដែរអ្នកទាំងអស់គ្នាខ្ពស់ហើយស្អាតណាស់អ្នកទាំងអស់គ្នាអើយបើអ្នកទាំងអស់គ្នាអឺនេះហ្នឹងអ្នកគ្នាបានទៅលេងអ្នកទាំងអស់គ្នាដល់ថាស្អាតប៉ុណ្ណាស្អាតខ្លាំងបដ້ອຍអ្នកទាំងអស់គ្នាភ្នំហ្នឹងណាគាត់តែគេអ្នកឡើងទៅលេងម្ដងអ្នកទេសចរគេចង់ដល់លេងកំសាន្តតាមតំបន់ព្រៃភ្នំអញ្ចឹងណាអ្នកទាំងអស់គ្នាក៏តស៊ូឡើងលើភ្នំហ្នឹងណាឡើងដល់កំពូលចុងខ្ពស់ហ្នឹងតែម
ơi khơi phnom khơi ai chăng tao cật bắt tăng bay lòng từ chẹt sập hay mình được tao đang đang chờ đại nên đó khnì năng chăm ba mình chơi video tiền năng đó sao tao toàn tao tiền nên đó khnì sao tao tụm nề á chả lắm nãy tao tụm mẹ tao mang tập tiền tao mang tập riêng vinh già tao thay sai năng ngay nên đó khnì á mất phe nhau mấy năng cái tao ngay nãy hai sai nhóm trong nơ năng bẩn to tít tít già mày có trong ai tận ai tới về là xa còn nơi chùa tơ lông bà đa tia đó nè tao khnía nó về đại dương tung dương sáp nè tao ngó khnía ơi tao đang mang một chân mít ô tiền ở tên nè tao khnía rồi xa tao về là vô về nơi riêng đâu ấy nó chỉ mời tao kèm ba con nè tao khnía mà lên sọc tiền đang xa chẳng na tên nè tao khnía gì tao mà lên sọc mà đang tiền bọc chỉ miên sau cái tung cái sáp cái pru hơi vì sát sáp bà đói nè tao khnía gì tao sát mà nâng viên sài thông thêm chân ở khả to mình ạ bụi ấy tê mình tên nào mà đông dễ tân ở khả nè nó phụm đến khoa nè tôn bụi bàn trong áo tê bụi bàn phản tích đa tê nét ở khả ơi mưa nào có lên tâm rộng bàn hay nâng bụi bàn bà hà chi bị bế sài nó lại tê nét ở khả nè chè đây nét ở khả nè mọi tuần bình tốm chá mọi loại bình rồi ở lĩnh nét ở khả nè tôn bàn nhằm bàn ấy tê อ๋อพลัดเน็ตออกเรียงงี้นี่ทาจ้องน้องโอนตัวแบบโปรยำเน็ตออกนี่จ้าว่าดังจูจังนาจังไหนที่เน็ตออกนี่บังเบิร์นที่เฮิร์ตเต้ายำเต้าดังสังเกตจังนาที่เน็ตออกนี่เอ้ยช่างมาจราเน็ตออกนี่บ้านเพียงบอลจังพังทัศน์เมาลองเคบวกเน็ตออกนี่เอ้ยหัตถ์เป็นสมาจราจังเปย์เต้ากูว่าจังสีแดงเน็ตออกนี่ ดาวเป็นดังมองในตาแกพนมพนมสะอาดในตาคณีลองกระปุ้งลองจังในตาคณีโอบานลังตะเลงกระปุ้งพนมไอสะอาดมาในตาคณีจ้าพนมปวดจุ่มเวงปะได้ในตาคณีจ้ามีดังเจิงพนมเจิงพนมสายพนมให้แต่พนมกระปุ้งจังตื่น Màn thọ đã khơi mê u mê ngay này khiêu sát ở nét ở kia này. Wow, mê khiêu lòng sát và đói nét ở kia bùa bài tông khiêu tục sống mốt sát ở nét ở kia này. Mơ phân nông bật khơi nét ở kia này ơi, đã sát em băng bài chơi vì thông thông tình. Vì cấp bùa nét ở kia. Phân nông cấp bùa chiên có bắn tay vì mơ bình đi tóc phân nông vì đi nâu khí tiệp chẳng nét ở kia này. Chẳng tông mơ phân nông đi khí tiệp chẳng nét ở kia này.
ខ្ញុំថតពេលងាចដែរហើយមកបួនដែរហើយអ្នកនរគ្នាចាពេញបើកខ្លាចចង្ហាត់ពេញស្អាតមើលទៅចាំងផ្នែកម៉ោងអ្នកនរគ្នាតោះខែគេស្ទូងណាអ្នកនរគ្នាថាស្រូវឡងខៀវបំប្រងអ្នកនរគ្នាពេលដល់ខែគេជ្រុលក៏ល្អមើលតែដឹងខ្ញុំមកមិនចេញវីដេអូទៀតអត់ទេអ្នកនរគ្នាឫសាទីវីលវល់រៀនពេកណាស់នេះមើលភ្នំពេលនេះគេដឹងថាស្អាតប៉ុណ្ណាអ្នកនរគ្នាចាណែ អ្នកនរគ្នាបានឡើងទលេងម្ដងចង់រហូតអ្នកនរគ្នានិយាយថាភ្នំនោះទឹកធ្លាក់ជ្រោះថ្មរូងអីស្អាតស្អាតអ្នកនរគ្នាចាចំណែកភ្នំខាងនេះអ្នកនរគ្នាមានទឹកធ្លាក់ចាមានទំនប់ទឹកធ្លាក់ខាងកន្លែងខ្ញុំទលេងមុនហ្នឹងអ្នកនរគ្នាខ្ញុំមិនចេញវីដេអូមុនហ្នឹងកន្លែងហ្នឹងទឹកធ្លាក់អីហ្នឹងនៅទំនប់ទឹកអូចាភ្នំនេះអត់បានឡើងទលេងទេអ្នកនរគ្នា មានភ្នំនឹងមានតែខ្នងកលែងគេហៅថាខ្នងការកទេឡើយអ្នកនរគ្នានៅកំពួចចុងខ្ពស់ជាងគេបង្អស់ហ្នឹងឈ្មោះភ្នំអ្នកតាកំហងកចាបើនៅខាងគ្រាបខាងណាអីនឹងមានខ្នងការកទេក៏តែដឹងវានៅក៏ចប់ថាណាទេអ្នកនរគ្នាពុទ្ធតែបានទលេងផងហ្នឹង ស្អាតណាស់អ្នកនរគ្នាអើយមិនស្ទើរតែមានស្រូវខ្ពស់ខ្ពស់ផងនិយាយទៅថតឃើញវាធំចឹងផងនិយាយទៅឃើញវាធំចឹងផងអ្នកនរគ្នាមាននេះហោះស្រូវយើងវាស្ទូងទៅវាលាស់ស្លឹកខៀវខ្ចីទៅថតចឹងទៅឃើញស្អាតអ្នកនរគ្នាដល់សារតែវានេះហោះមានទឹកបរិបូរទៀតឆ្នាំនេះភ្លៀងមកពីដងឡើងជន់អ្នកនរគ្នាតែឡូវអត់បាននិយាយដល់គ្នាបានបញ្ចេញទេអូមានតាំងត្រីច្បាស់ហើយទៀតអ្នកនរគ្នាអើយ ពីមុនអ្នកនរគ្នាអើយបានមិនចេញវីដេអូមួយក៏មុននេះមានដែរអ្នកនរគ្នាចាអូនស្រីអ្នកនរគ្នាក៏ទៅដល់រកចង់អ្នកនរគ្នាបានច្រើនណាស់ខ្ចង់យើងនៅតាមស្រែអូអ្នកនរគ្នាចាមកលក់បានលុយដែរអ្នកនរគ្នាមកកំប៉ុង ហើយក៏រកបានឡើងកន្លះថងដែរធំអ្នកនរគ្នាមិនធម្មតាណាក៏ត្រូវតែមកផ្លិតអ្នកនរគ្នាចាក៏នឹងបានតរមួយគាត់ដែរសារតែរវល់ដល់ផ្សិតច្បើងអ្នកនរគ្នាជួយដកយាយដើម្បីឲ្យយាយចិត្តជើងចិត្តអីយកទៅលក់ចានេះដឹកខ្ញុំមិនចេញវីដេអូនៅកន្លែងវាស្រែនេះអ្នកនរគ្នាចា នៅខាងត្បូងផ្ទះរបស់ខ្ញុំអ្នកនរគ្នាចាស្លងអមមកបញ្ចេញវីដេអូកន្លែងហ្នឹងបន្តិចដល់អ្នកនរគ្នាដល់សារតែឃើញវាលវាធំហើយស្អាតអូអ្នកនរគ្នាជាប់ភ្នំជាប់អីចឹងផងមើលទៅចាប់ផ្នែកអ្នកនរគ្នាហើយឡើងស្អាតបដហើយណាឃើញភ្នំចឹងផងហើយមើលស្កប់ចេះអូឡងស្អាតអ្នកនរគ្នាអើយណាបើតអ្នកនៅភូមិហ្នឹងអ្នកនរគ្នាស្ទឹងណាលកាក៏អត់ទាន់បានទៅលេងតណៈបរស្ខ្នងក្រាកទេលអីហ្នឹង ហើយលើភ្នំខ្ពស់ជាងគេហ្នឹងអ្នកនរគ្នាអត់ទាន់បានទៅលេងទេអ្នកនរគ្នាអើយបានតែទៅដល់ផ្សិតនៅកន្លែងខាងកន្លែងអីគេអ្នកនរគ្នាកន្លែងយើងហួរអូឬហ៎អូឬហើយឆ្លងទៅរហូតមានអូបែកផ្នែកអីមានខ្នងថាហក់អីអ្នកនរគ្នាខ្ញុំត្រាប់ទៅដល់ផ្សិតដែរអ្នកនរគ្នាចាដកស្នាមតំបន់យកអ្នកនរគ្នាទៅដល់នេះដល់អូបែកផ្នែកដល់ខ្នងនេះ เออไอ้เก็บพนมคลาหาอ๋อเนี่ยต่างคนนี้จ้าตลอดพนมคลาหาได้เนี่ยต่างคนนี้เออพนมสุดทมอปได้เนี่ยต่างคนนี้ทมอสอาสอาทมทมนะเนี่ยต่างคนนี้เออเฮ้ยเจไปทำมันดูเป็นต่างสกจึงต่างสกเกย์ต่างเนี่ยจะแตะง่ายมาดอกลองยี่เต้าลองจังแมนปรีเนี่ยต่างคนนี้บอสนำนี่พองมันดูเนี่ยต่างคนนี้เออมองใบจมเลยมาโตด้วยจมเลยยืนห้องจังเนี่ยต่างคนนี้งงยอบได้เนี่ยต่างคนนี้จะรอนแมนเต้สนำนี่เนี่ยต่างคนนี้ซาบ้ามันเจงวิดโอเต มันหัวเงาแมนแต่ตอนมันจังวิดโอเต้นเนี่ยต่างคนนี้จ้ะนี่อู้สุดสลักปริงอู้เนี่ยต่างคนนี้อู้พลายลังเข้าโอ้เนี่ยต่างคนนี้โอ้ปริงสุดแต่พลายลังเข้าคลิกปิงดำเนี่ยต่างคนนี้ว้าวอู้ลังเข้าอันเนี่ยต่างคนนี้โอ้เมื่อเคยเจอเนี่ยต่างคนนี้ไอ้ครั้งนั้นโอ้เมื่อเคยพลายเต้เนี่ยต่างคนนี้
ເອີເມື່ອເຄີຍລິ້ນນະເດອັນຄົນເອີຍພາສາໄວຈັງថ្ងៃພາໄວພອງຈັງຕ້ອງເມື່ອເຄີຍພ្លາຍຕະນະເດອັນຄົນຕາບັນດົກາໃນວິ່ງພ្លາຍລັງຈ້ອງປິ່ງດໍາແມ່ນເດອັນຄົນປຣິນຈືງລໍຕາມສແຮນເດອັນຄົນແມ່ນດໍາຄົນອ້າຍນີ້ນະເນາະເອີເດອັນຄົນເມື່ອປ້າຍຕະເຄີຍພ្លາຍອາດໍາໂຕໂຕຈັກກໍມີພ្លາຍນະເດອັນຄົນຈ້ານະຄົນພ្លາຍເດອັນຄົນຈ້າໂຕໂຕຈັງກໍມີພ្លາຍຕິດປຣິນຊ
ហូមកជ្រុះអ្នកនាងអ្នកនាងពេញដៃសត្វព្រីផ្លែច្រើនអ្នកនាងអ្នកនាងអូទៅទៅក៏មានផ្លែបាត់ដើមធំទៅវិញបាញ់ជាងអ្នកនាងជិះពីផ្លែណាស់ឡើងខ្មៅផ្ដល់អ្នកនាងអ្នកនាងបើក្នុងនឹងមាត់ឃើញទេអ្នកនាង ក៏សារតែវាចាំថ្ងៃបាំងស្លឹកបាំងអីទៅឃើញមលុបវាមើលសស្បាស់អ្នកនាងអរគ្នាតែបើនៅក្រៅនេះមើលស្បាស់ឃើញផ្លែឡើងច្រើនអរគ្នាឲ្យផ្លែធ្លោះធ្លោះទៀតចា ចា អ្នកនាងអរគ្នាឥឡូវនេះខ្ញុំគិតថាប៉ុណ្ណឹងសិនហើយអ្នកនាងអរគ្នាចា ខ្ញុំបេះព្រីងហូបបន្តិចសិនអ្នកនាងអរគ្នាចា ចាំជួបគ្នានៅវីដេអូក្រោយទៀតអ្នកនាងអរគ្នាកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំផ្សេងៗទៀតផងណាអ្នកនាងអរគ្នាចា សង្